យបងប្អូនទាំងអស់គ្នានេះស្វាយថៃងាប់ហើយមួយផ្លែមើលធំយ៉ាង ទូច ក៏ដៃខ្ញុំទៀតឥឡូវខ្ញុំបេះណាតា ហើយមើលដើមគេម៉ែអើយហើយមើលផ្លែនោះ ងាប់ហើយបេះអូមិនដឹងណែ បាន នេះអាទុកនេះហ្នឹងនេះមិញផ្លែ berry នេះ mulberry តោះឥឡូវយើងមកបេះស្វាយអស់គ្នាអញ្ចឹងអានេះគឺពូជស្វាយថៃពូជស្វាយផ្អែមស្រួយខ្ញោកហ្មងបងប្អូនអើយណែហើយមើលផ្លែហើយមើលដើមនេះឥឡូវមើលដើមមើលដើមបើខ្ញុំឈរទៅត្រឹមនេះខ្ញុំនឹងឃើញអត់តែមើលផ្លែអញ្ចឹងឥឡូវខ្ញុំបេះណានេះអញ្ចឹងយើងបេះអូយឡងជ័រនេះហើយយើងដាក់នេះសិនណាចាំមើលប៉ុន្មានផ្លែមួយដើមនេះទូអញ្ចឹង3ហើយអស់នៅដូចអស់ហើយហ៎បីផ្លែអស់អូតែនេះធ្វើម៉េច តាំងដីកាសិនណា ហើយម្នាក់មួយផ្លែហើយផ្អែមណាចពូហ្នឹងណាជាមួយខ្ញុំហូប មក ឲ្យមើល មកមានអំបិលមកទៀតហ៎ អឺបាច់អំបិលទេហ្មងផ្អែមហ្មងខ្ញោកណាអឺបានហើយបាត់ទៅ។